សម្រាប់ផលិតផលប្រេងសម្រូបស្រូវរ៉ៃប្រេនេះគឺជាផលិតផលដ៏ល្អឯកប្រទេសជប៉ុនជាប្រទេសដែលមានប្រជាជនអាយុវែងជាងគេនៅក្នុងពិភពលោកប្រទេសជប៉ុនបានស្រាវជ្រាវតាក់ទងជាមួយនឹងប្រេងសម្រូបស្រូវនេះអត្ថប្រយោជន៍ប្រេងសម្រូបស្រូវនេះបើយើងរៀនវិញគឺមួយក្បាលកម្រាស់នេះគឺ100គុណយើងដឹងហើយថាមនុស្សយើងកើតមកគឺសុខភាពត្រូវផ្សារភ្ជាប់ជាមួយនឹងធម្មជាតិស្រូវគឺយើងយកមកកិនជាងកយើងដាំបាយហូបឬក៏ពីសម័យមុនគឺបុកដៃអញ្ចឹងជប៉ុនស្រាវជ្រាវឃើញថាការដែលមនុស្សយើងកាលពីសម័យដើមអាយុវែងមិនសូវឈឺសន្លាក់ហើយមិនងាយកើតទឹកនោមផ្អែមមិនងាយកើតជំងឺទូទៅដោយសារហូបអង្ករបុកដៃនឹងឯងអញ្ចឹងអង្ករបុកដៃនេះវានៅសល់កន្ទក់ស្រូវនៅក្នុងផ្លែស្រូវមួយគ្រាប់នឹងដាក់អត្ថប្រយោជន៍វានៅលើសម្បកស្រូវភ្នែកស្រូវនិងប្រេងស្រូវសម្រូបនេះឯងអញ្ចឹងប្រេងស្រូវសម្រូបនេះភាសាអង់គ្លេសគេហៅថា oryza ឬក៏ gamma oryzanol ដែលមានអត្ថប្រយោជន៍យ៉ាងខ្លាំងទៅលើសន្លាក់ទៅលើក្រពះពោះវៀនទៅលើពិសេសកោសិកា beta cell ដែលផលិតអង់សាលីនរបស់លំពេងអញ្ចឹងលំពេងមានកោសិកាមួយប្រភេទដែលមានឈ្មោះថា beta cell beta cell នេះមានសារៈប្រយោជន៍ណាស់ក្នុងការផលិតអង់សាលីនតាមបែបធម្មជាតិកាលណាវាធ្វើការមិនបានទើបយើងទៅចាក់អង់សាលីនសពនិមិត្តឬក៏យើងប្រើថ្នាំបញ្ចុះជាតិស្ករតែយើងដឹងហើយការចាក់អង់សាលីនក្បាលពោះការចាក់អង់សាលីនសពនិមិត្តការដែលយើងប្រើថ្នាំបញ្ចុះជាតិស្ករថ្នាំពេទ្យគឺយើងត្រូវប្រើអស់មួយជីវិតហើយពុំមានថ្ងៃដែលយើងនឹងប្រដាក់វាបានទេពីព្រោះអីវាមិនបានជួយឲ្យកោសិកាពេកនឹងមកប្រក់ក្តីឡើងវិញទេដូច្នេះដើម្បីយើងជួសជុលណាយើងមិនតំណិនកោសិកាលំពេងរបស់យើងឲ្យធ្វើការល្អឡើងវិញគឺយើងប្រើ Rai Brand គឺប្រេងស្រូវសម្រូបនេះឯងដែលមានអត្ថប្រយោជន៍100គុណសម្រាប់បងប្អូនបរោះបរោះសម្រាប់សុខភាពកលៀនណាសម្រាប់សុខភាពផ្លូវភេទដូចខ្ញុំនិយាយចឹងថាផ្លូវភេទនឹងវាខ្សោយដោយសារអីដោយសារសម្ពាធឈាមប្រែប្រួលដោយសារអីដោយសារខ្លាញ់រុំតាមសរសៃឈាមនឹងបេះដូងកាលណាយើងដុតវាសម្ពាធឈាមនឹងដើរល្អប្រព័ន្ធប្រសាទនេះដើរល្អគេងលក់ស្រួលសុខភាពផ្លូវភេទនេះគឺវាមានស្វ័យប្រវត្តិឡើងល្អឡើងវិញហើយហើយមិនត្រឹមតែ Rai Brand នេះយើងមានស្រាជាអសត់ទៅនោះដូច្នេះស្រាអសត់យើងមានបែងចែកចេញជាពីរប្រភេទស្រាអសត់ខ្មែរនិងស្រាអសត់បុរាណពិភពលោកស្រាអសត់បុរាណពិភពលោកយើងឥឡូវនេះយើងផលិតបានដល់ទៅ 1,000 មុខនៃវត្ថុធាតុដើមបាទដូច្នេះសូមជម្រាបថាស្រាអសត់សម្រាប់ជួយបើកលៀននេះនេះគឺស្រាអសត់បុរាណខ្មែរនេះគឺស្រាអសត់បុរាណពិភពលោកដែលមានវត្ថុធាតុដើមគ្រាន់តែប្រទេសចិនឥឡូវនេះយើងយកដល់ទៅ72មុខហើយនៅទ្វីបផ្សេងៗទៀតអញ្ចឹងអសត់បុរាណ5ទ្វីបនេះគឺតម្លៃវា150ដុល្លារទិញមួយថែមមួយដូចគ្នាណាអញ្ចឹងយើងមានស្រាអសត់បុរាណ5ទ្វីបម៉េងហេងយើងមានស្រាអសត់បុរាណខ្មែរអញ្ចឹងបងប្អូនជាវនៅក្នុងគម្រោងបោះដុំគឺចំណេញមែនទែន Rai Brand នេះយើងត្រូវតែប្រើឲ្យបានគ្រប់គ្រប់គ្នាស្រឡាញ់សុខភាពលោកអ្នកបើទោះបីជាយើងមិនបានហូបអង្ករសម្រូបនាំណាហូបអង្ករសម្រូបសម្រាប់ក្មេងៗចំនួនក្រោយគឺមិនសូវជាចិត្តហូបទេដូច្នេះយើងហូប Rai Brand នេះមកមួយព្រឹកមួយល្ងាចសម្រាប់ក្មេងមួយថ្ងៃមួយគ្រាប់ទេដូច្នេះការប្រើប្រាស់ Rai Brand នេះគឺចំនួនដែលយើងមិនបានហូបអង្ករសម្រូបធម្មតាអង្ករឥឡូវសទៅសទៅកិនសិតអស់សល់តែបដូរអង្ករទេអញ្ចឹងស្ករវាមានស្ករធញ្ញជាតិវាមានអត្ថប្រយោជន៍ណាស់គឺស្ករបំលែងលឿនអាស្ករដែលយើងហូបនៅលើទីផ្សាររាល់ថ្ងៃនេះគឺស្ករបំលែងយឺតអញ្ចឹងប្រេងក្នុងមួយគ្រាប់ស្រូវហ្នឹងអាស្ករបំលែងលឿនវាមាននៅក្បាលកន្ទក់ស្រូវក្នុងសបកភ្នែកស្រូវនេះដល់ពេលអាស្ករបំលែងយឺតគឺវានៅពួកនៅក្នុងអាមីដុងមានខ្លួយកោសវាជាស្ករបំលែងយឺតនៅក្នុងបដូរអង្ករហ្នឹងឯងតែយើងរងថ្ងៃយើងកិនសិតអស់សសនៅសបដូរអង្ករទេយើងបាត់សបកស្រូវភ្នែកស្រូវភ្នែកកន្ទក់ស្រូវហ្នឹងឯងដូច្នេះដើម្បីឲ្យយើងទទួលបានអត្ថប្រយោជន៍ពីធម្មជាតិរបស់ស្រូវគឺយើងត្រូវតែប្រើ Rai Brand នេះឡើងមកវិញអញ្ចឹងបងប្អូនអាចប្រើអង្ករសម្រិតរងថ្ងៃមិនមែនសម្រូបទេសម្រិតគឺវាសិតអស់នៅសល់តែបដូរអង្ករអញ្ចឹងបងប្អូនប្រើភ្នែកកន្ទក់ស្រូវនេះវិញជំនួសការដែលមិនបានហូបអង្ករសម្រូបអញ្ចឹងផលិតផលទាំងអស់ទូទៅគឺមួយកំប៉ុង60គ្រាប់មួយកំប៉ុងប៉ុណ្ណេះគឺ60គ្រាប់60គ្រាប់នេះគឺ25ដុល្លារទិញមួយថែមមួយហើយនឹងមានគម្រោងបោះដុំដូចគ្នាបាទទិញកាន់តែច្រើនថែមកាន់តែច្រើនដូច្នេះ